Miếng bản hot lang đo cầm rất lấy $3,700 ក្នុងមួយម្លឹងសូមស្វាគមន៍មកកាន់ព័ត៌មានហិរញ្ញវត្ថុរបស់ Advent Insight ថ្ងៃទី28 ខែមីនាឆ្នាំ2025តម្លៃមាសបន្តការកើនឡើងទៅបង្កើតកម្រិតខ្ពស់ថ្មីបន្ថែមទៀតជាលើកទី15មកក្នុងកម្រិតតម្លៃ$3,700ក្នុងមួយតម្លឹងកាលពីម្សិលមិញហើយតម្លៃមាសបានទទួលអំពីអត្ថប្រយោជន៍នៃភាពមិនប្រកបវិជ្ជានៃសេដ្ឋកិច្ចសកលនៅពេលដែលប្រធានាធិបតីលោក Donald Trump ជំរុញទៅមុខជាមួយនឹងគោលនយោបាយ America First ដែលបានប្រកាសពន្ធ 25% ទៅលើយានយន្តទាំងអស់ដែលមិនផលិតនៅសហរដ្ឋអាមេរិកយោងតាមអ្នកវិភាគមួយចំនួនបានលើកឡើងថាសង្គ្រាមពាណិជ្ជកម្មសកលរបស់លោក Donald Trump គឺជាផ្នែកមួយនៃក្របខ័ណ្ឌដ៏ទូលំទូលាយក្នុងការរៀបចំប្រព័ន្ធហិរញ្ញវត្ថុនិងពាណិជ្ជកម្មឡើងវិញហើយរដ្ឋាភិបាលសហរដ្ឋអាមេរិកក៏អាចនឹងធ្វើការលក់មាសរបស់ខ្លួននិងធ្វើការប្រើប្រាស់ប្រាក់ចំណូលដើម្បីទិញរូបិយប័ណ្ណអេឡិចត្រូនិកផ្សេងទៀតការលក់ទុនបម្រុងមាសរបស់សហរដ្ឋអាមេរិកក៏អាចនឹងប៉ះពាល់ទៅដល់ទុនបម្រុងរបស់ធនាគារកណ្ដាលផ្សេងទៀតដែលកំពុងតែប្រមូលផ្ដុំទិញលោហៈដែលមានតម្លៃនៅក្នុងកំណត់ត្រារយៈពេល3ឆ្នាំចុងក្រោយនេះក្នុងរយៈពេលដ៏ខ្លីពន្ធគយរបស់លោក Donald Trump ត្រូវបានគេរំពឹងទុកថានឹងបន្តជំរុញធ្វើឲ្យអតិផរណារបស់សហរដ្ឋអាមេរិកកាន់តែមានការកើនឡើងនិងដាក់សម្ពាធទៅដល់ធនាគារកណ្ដាលដើម្បីរក្សាគោលចំហអព្យាក្រឹតរបស់ខ្លួនដោយរក្សាអត្រាកម្ប្រាក់ឲ្យនៅដដែលទន្ទឹមនឹងនេះអ្នកវិភាគក៏បានកត់សម្គាល់ផងដែរថាខណៈពេលដែលប្រាក់ដុល្លារអាមេរិកអាចនឹងមានការធ្លាក់ចុះដោយជាយថាហេតុវាក៏អាចត្រូវការកំណើនសេដ្ឋកិច្ចដែលមានសភាពយឺតឬក៏ការធ្លាក់ចុះនៃសេដ្ឋកិច្ចទាំងស្រុងដើម្បីស្ដារសេដ្ឋកិច្ចឡើងវិញដូចជារូបភាពកាលពីឆ្នាំ2008ហើយភាពមិនប្រកបវិជ្ជានៃសេដ្ឋកិច្ចពិភពលោកនិងការគម្រាមកំហែងនៃវិបត្តិសេដ្ឋកិច្ចអាចជំរុញធ្វើឲ្យតម្លៃហាងឆេងមាសមានការកើនឡើងរហូតដល់$4,200ក្នុងមួយតម្លឹងលោក Tom Roos អ្នកយុទ្ធសាស្ត្រវិនិយោគម៉ាក្រូនៅក្រុមហ៊ុន Tanglewood Total Wealth Management បានលើកឡើងថាកិច្ចព្រមព្រៀង Mar-a-Lago របស់លោក Donald Trump នឹងអំពាវនាវឲ្យប្រាក់ដុល្លារសហរដ្ឋអាមេរិកមានភាពទន់ខ្សោយនិងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកកាន់តែមានការថយចុះដែលគឺជាបរិយាកាសដ៏ល្អឥតខ្ចោះសម្រាប់ការកើនឡើងនៃតម្លៃហាងឆេងមាសបូកផ្សំទៅនឹងសហភាពអឺរ៉ុបដែលបានស្នើចំណាយរាប់ពាន់លានអឺរ៉ូទៅលើវិស័យការពារជាតិនិងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធខណៈដែលសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននៅតែបន្តដែលកាលពីថ្មីៗនេះធនាគារបារាំង SG បានរក្សាការកាន់កាប់មាសរបស់ខ្លួនចំនួន 7% នៃផលរប័ត្ររបស់ពួកគេដែលកាលពីថ្មីៗនេះ Bank of America ក៏បានរំពឹងទុកដែរថាតម្លៃមាសនឹងមានការកើនឡើងរហូតដល់$4,200ក្នុងមួយតម្លឹងនៅឆ្នាំ2027សូមអរគុណចំពោះការតាមដានព័ត៌មានហិរញ្ញវត្ថុរបស់ Advent Insight